ទាំងអស់គ្នាពុកម៉ែបងប្អូនបាទស្ពើម្ញងមុខគឺមានលេខ3ចុច2ហើយនឹងបាទជំរាបសួរពុកម៉ែបងប្អូនឥឡូវយើងចូលមកមើលការបញ្ចូលម្ញងផ្នែកខាងមុខដើម្បីឲ្យវាត្រូវពងបាទគឺនេះគឺជាម្ញងខ្នើយស្ប៉ាប់បាទឬក៏យើងហៅថាម្ញងខ្នើយកូនជ្រូកក៏បានម្ញងខ្នើយស្ប៉ាប់ក៏បានបាទម្ញងហ្នឹងគឺវាមានចុចមួយគឺវាមានពងចុចមួយឲ្យយើងមើលបាទគឺយើងមើលទៅគឺឃើញចុចមួយហើយបាទគឺយើងដាក់ឲ្យត្រូវគ្នាហើយយើងចាប់ជើងវាផងបាទហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែទស្សនាវីដេអូរបស់ខ្ញុំធ្វើបង្រៀនពីការជួសជុលបាទសូមអរគុណចំពោះការចុច Subscribe បាទចំពោះបងប្អូនដែលមិនទាន់បានចុច Subscribe សូមចុច Subscribe ដើម្បីទទួលបានវីដេអូរបស់ខ្ញុំជាបន្តបន្ទាប់ហើយតែខ្ញុំបានធ្វើវីដេអូគឺបងប្អូននឹងបានឃើញបើបងប្អូនបានចុច Subscribe បាទហើយគឺយើងឥឡូវយើងដាក់ត្រូវហើយយើងមូលជើងបាទគឺយើងមូលជើងចាប់ឲ្យជាប់កុំឲ្យវាដើរចេញក្រៅវិញបាទហើយចំពោះការធ្វើវីដេអូនេះខ្ញុំសូមអភ័យទោសផងព្រោះខ្ញុំបាននិយាយដល់ចប់ព្រោះធ្វើម្នាក់ឯងគឺយើងថតម្នាក់ឯងហើយជាការនិយាយដល់ចប់ទេបានសូមអភ័យទោសហើយក៏សូមអរគុណសម្រាប់បងប្អូនដែលបានចុច Subscribe